អានិសង្ឃការផ្សាយមេត្តាមាន11យ៉ាងបៃដកលេខ71ទំព័រ96នៅក្នុងបៃដក1សុខังសុបតិដេកលក់ជាសុខ2សុខังបដិពុជ្ឈតិភ្ញាក់ឡើងជាសុខ3អ្នកបាបកាំងសុបេណាំងបះសតិមិនយល់សពអាក្រក់4មនុស្សានាំងបិយោហោតិជាទីស្រឡាញ់របស់ពួកមនុស្សទាំងឡាយ5អមនុស្សានាំងបិយោហោតិជាទីស្រឡាញ់របស់ពួកអមនុស្សទាំងឡាយ6ទេវតារក្ខន្តិទេវតាទាំងឡាយតែងរក្សា7ណាសអគិវាវិសាងវាសັດថាងវាកមតិភ្លើងក្តីថ្នាំពឹសក្តីគ្រឿងសត្រាវុធក្តីរមែងមិនប៉ះពាល់ដល់បកគលនោះ8តវត្តដងចិត្តតាំងសមាធិយតិចិត្តរមែងតាំងមួមដោយឆាប់រហ័ស9មុខវណ្ណោវបបស័យតតិមានសម្បល់មុខស្រស់ថ្លា10អសម្មូលហោកាលង្ករតិមិនវង្វេងក្នុងពេលធ្វើមរណកាល11ឧត្តរង្អបដិវិឈន្តោព្រះមលោកុបកោហោតិកាលបើមិនទាន់បានត្រាស់ដឹងនៅធម៌ជាន់ខ្ពស់គឺមគ្គផលទេរមែងចូលទៅកាន់ព្រហ្មលោកខ្ញុំសូមអានម្ដងទៀត1សុខังសុបតិដេកលក់ជាសុខ2សុខังបដិពុជ្ឈតិភ្ញាក់ឡើងជាសុខ3អ្នកបាបកាំងសុបេណាំងបះសតិមិនយល់សពអាក្រក់4មនុស្សានាំងបិយោហោតិជាទីស្រឡាញ់របស់ពួកមនុស្សទាំងឡាយ5អមនុស្សានាំងបិយោហោតិជាទីស្រឡាញ់របស់ពួកអមនុស្សទាំងឡាយ6ទេវតារក្ខន្តិទេវតាទាំងឡាយតែងរក្សា7ណាសអគិវាវិសាងវាសັດថាងវាកមតិភ្លើងក្តីថ្នាំពឹសក្តីគ្រឿងសត្រាវុធក្តីរមែងមិនប៉ះពាល់ដល់បកគលនោះ8តវត្តដងចិត្តតាំងសមាធិយតិច
ិត្តរមែងតាំងមួមដោយឆាប់រហ័ស9មុខវណ្ណោវបបស័យតៈតេមានសម្បល់មុខស្រស់ថ្លា10អសម្មូលហោកាលੰករតេមិនវង្វេងក្នុងពេលធ្វើមរណកាល11ឧត្តរង អបដិវិជ្ឈន្តោ ព្រមលោកុបកោ ហោតេ កាលបើមិនទាន់បានត្រាស់ដឹងនៅធម៌ជាន់ខ្ពស់គឺមគ្គផលទេ រមែងចូលទៅកាន់ព្រមលោក ការផ្សាយមេត្តាហ្នឹងគឺមានអានិសង11យ៉ាង ដូចដែលមានសេចក្តីនៅក្នុងនេះ